ឲ្យសង្គមស៊ីវិលណាជាពិសេសការលើកកម្ពស់ប្រសិទ្ធភាពការអភិវឌ្ឍរបស់អង្គការសង្គមស៊ីវិលនៅក្នុងបរិបទអភិបាលកិច្ចល្អនៃអង្គការសង្គមស៊ីវិលនៅក្នុងប្រទេសកម្ពុជាត្រូវបានលើកមកពិភាក្សាក្នុងវេទិកាលើកទី8ដែលរៀបចំឡើងដោយគណៈកម្មាធិការសហប្រតិបត្តិការដើម្បីកម្ពុជាហៅកាត់ថា CCC ដែលប្រព្រឹត្តទៅអាគារគ្រឹះបរិស័ទ KASA នាព្រឹកថ្ងៃទី10ខែមិថុនានេះលោកសឿនសារឿននាយកប្រតិបត្តិនៃអង្គការ CCC បានបង្ហាញពីអត្ថប្រយោជន៍ជាច្រើនដល់អង្គការសង្គមស៊ីវិលចំពោះការដាក់ពាក្យប្រគល់ប្រជែងវាតម្លៃអភិបាលកិច្ចល្អនិងគណនេយ្យភាពក្នុងស្ថាប័នរបស់ខ្លួនដើមឆ្នាំ2008មកដល់ឥឡូវនេះយើងឃើញមានអង្គការជិត200ហើយដែលគាត់បានចូលរួមដាក់ពាក្យប្រគល់ប្រជែងដាក់ពាក្យយកវិញ្ញាបនបត្រនេះព្រោះចេះប្រព័ន្ធរបស់យើងនេះគឺពេលដែលគាត់ដាក់មកមានប្រយោជន៍ច្រើនប្រយោជន៍ទី1ត្រង់ថាគឺគាត់អាចរៀនសូត្រថាតើអ្វីខ្លះដែលគាត់បានជួបបានសម្រេចហើយនឹងអ្វីខ្លះដែលគាត់ត្រូវធ្វើឲ្យប្រសើរឡើងអ្នកចូលរួមទាំង59នាក់ដែលបានទទួលវិញ្ញាបនបត្រនេះភាគច្រើនជាតំណាងអង្គការធ្វើការលើគ្រប់វិស័យដូចជាផ្នែកតស៊ូមតិ Gender ការអភិវឌ្ឍសហគមន៍ជាដើមសញ្ញាបត្រនេះគឺថាទៅគេវាតម្លៃទៅលើបណ្ដាអង្គការសង្គមស៊ីវិលដែលយើងគិតថាអភិបាលកិច្ចហើយនឹងការអនុវត្តល្អហ្នឹងដែលប្រកបដោយវិជ្ជាជីវៈហើយមុននឹងយើងទទួលបានសញ្ញាបត្រនេះដែរគេមានសិក្សាច្រើនណាស់ហើយអង្គការខ្ញុំយើងទទួលបានលើកមុនទទួលបានម្ដងហើយហើយយើងបន្តដាក់ពាក្យដើម្បីទទួលបានសញ្ញាបត្រនេះម្ដងទៀតហើយយើងក៏ទទួលជោគជ័យក្នុងការទទួលស្គាល់របស់ខាង CCC ហ្នឹងក៏ទទួលស្គាល់ថាយើងអាចនឹងទទួលសញ្ញាបត្រនេះបន្តមកទៀតដែរក្នុងវេទិកានេះបានផ្ដោតសំខាន់ទៅលើអ្វីទៅជាបទល្មើសអំពើពុករលួយនិងការប្រឆាំងអំពើពុករលួយទាំងថ្នាក់ក្រោមជាតិនិងថ្នាក់ជាតិនេះបើយោងតាមលោកស្រិនសុវណ្ណជំនួយការអនុប្រធានក្រុមប្រឹក្សាជាតិប្រឆាំងអំពើពុករលួយពុករលួយនៅណាពុករត់បាទអញ្ចឹងការប្រយុទ្ធប្រឆាំងអំពើពុករលួយនេះយើងមិនកំណត់ថានៅតែថ្នាក់ក្រោមជាតិទេបាទទូទាំងប្រទេសបាទមកថាថ្នាក់ក្រោមជាតិឬថ្នាក់ជាតិថ្នាក់អីដូចថ្មីយើងឃើញមានការអើកោសាសរុបរឿងរហូតដល់ដំណាក់អនុរដ្ឋលេខាធិការអញ្ចឹងកងជាតិដែរបាទបាទអញ្ចឹងយើងការកោសាសរុបរឿងរបស់នេះគឺផ្អែកទៅលើសំខាន់គឺភ័ស្តុតាងសំខាន់គឺអនុវត្តច្បាប់អញ្ចឹងបើមានច្បាប់មានភ័ស្តុតាងកោសាសនីតិវិធីត្រូវទៅតាមច្បាប់បាទកន្លែងនេះគឺជាអ្វីដែលយើងចង់បានរហូតមកដល់ឆ្នាំ2014អង្គការ CCC បានផ្ដល់វិញ្ញាបនបត្រ59ហើយដែលត្រូវបានផ្ដល់ទៅឲ្យអង្គការអន្តរជាតិនិងអង្គការក្រៅរដ្ឋាភិបាលក្នុងស្រុកអង្គការមិនមែនរដ្ឋាភិបាលដែលទទួលបានវិញ្ញាបនបត្រនេះនឹងកាន់តែយល់ច្បាស់ជាមួយទស្សនាទានស្ដីពីការប្រឆាំងអំពើពុករលួយនិងការត្រៀមលក្ខណៈដើម្បីសម្របខ្លួនទៅនឹងការអភិវឌ្ឍជាសកល